មិន មួយដុំបោះឲ្យម៉ូយ400 400ក្នុងមួយដុំបាន400 ចា មួយដុំនេះយើងទងន់ប្រហែលជាប្រហែលតែទៅ អត់ដែរថ្លឹងដែរ ដឹងតែ ចាប់តាមមុខវាអញ្ចឹងណា បាទបាទ ហ្នឹងហើយដល់អញ្ចឹងទៅយើងឲ្យដល់មុខវាអញ្ចឹងទៅនេះ អូ វាវាមានគុំគុំរបស់វាអ បាទបាទ ញ្ចឹងណាគុំគុំអញ្ចឹងហ្នឹង បាទជំរាបសួរអ្នកមីងអូអ្នកមីងបងប្អូនឥឡូវបានជួបអ្នកមីងកំពុងតែបោចមកអូមមកអូមមកអូមសម្រាប់អាហ្នឹងសម្រាប់យើងស្ល ហ្នឹងហើយសម្រាប់គេ មកជូ ស៊ុប រទៅអីហ្នឹង ហ្នឹងណាចា ស៊ុបដែរ ស្រូលជូរស្រូលស៊ុបហ្នឹងហើយម្អូមហ្នឹងហ៎ បាទបងប្អូននេះជាមកអូមរបស់អ្នកមីងតែកំពុងតែប្រមូលផលប៉ុន្តែខ្ញុំមកជួបអ្នកមីងដោយសារនៅសល់តិចដែរទេ ចា អ្នកមីងខ្ញុំចង់សួរបន្តិចថាមកអូមនេះយើងតាំងពីដាំមករយៈពេលយើងច្រូតហ្នឹងយើងត្រូវប្រើពេលប៉ុន្មានដែរ រយៈពេលមួយខែ មួយខែណា ចាពីដើមមកមួយខែបានបានច្រូតបានប្រមូលផលបាន បងប្អូនល្អណាស់ខ្ពស់ខ្ពស់ខៀវល្ងិតតែម្ដងអឺនេះមិញខ្ញុំឆ្ងល់ថាម្អមហ្នឹងពេលដែលយើងដាំយើងយើងយើងប្រើអីគេជាពូជផ្កាឬក៏ផ្លែវាឬក៏ អត់ផងជាពូជអញ្ចឹង យើងយកអាហ្នឹង ហ្នឹង ទៅដោត ហើយយកអាហ្នឹងទៅដោត អូ ចាយកអញ្ចឹង អញ្ចឹងបងប្អូនអឺបងប្អូនធ្លាប់ដឹងអត់ខ្ញុំមិនដែរដឹងទេម្អមពេលដែលដាំគឺគេអត់មានគ្រាប់មានអីទេគេយកដើមហ្នឹងទៅដោតដោតនឹងដីហ្នឹងហ្មងអញ្ចឹងមានន័យថាពេលដោតហ្នឹងគឺដីសើមសើមនេះមានត្រូវអត់ ចាដីសើម យើងមានត្រូវការធ្វើដីធ្វើអីអត់ម្អមហ្នឹង ហ្នឹងហើយធ្វើតែធ្វើដីឲ្យវាម៉ត់អញ្ចឹងទៅណា បាទ ធ្វើដីដុំដុំយើងពិបាកដាំ ហើយសម្រាប់នៅតំបន់នេះមួយឆ្នាំយើងធ្វើបានប៉ុន្មានដងដែរមកអូននេះ និយាយទៅធ្វើដល់ខែទឹកលិច ដល់ខែទឹកលិចវិញ ចាទឹកស្រកដល់ខែទឹកលិចវិញ ទេបងប្អូនអឺមានន័យថាធ្វើបានរហូតហើយរយៈពេលវាតែមួយខែទេហើយណាបងប្អូនមួយថងមួយថងនេះពេញពេញអាហ្នឹងគេលក់មិនមិញមួយដុំមួយដុំហ្នឹងអាហ្នឹងមិន មួយដុំបោះឲ្យម៉ូយ400 400ក្នុងមួយដុំបាន400 ចា មួយដុំនេះយើងទងន់ប្រហែលជាប្រហែលតែទៅ អត់ដែរថ្លឹងដែរ ដឹងតែស្មាន តែ ប៉ុណ្ណឹង ស្មាន តែម្ដងអូបងប្អូនអើយអឺនេះសិតតែមកអូមនៅបងប្អូនខាងកំពង់ចាមអីណាមិញណា ចាកំពង់ ខាងកំពង់ចាមនៅក្នុងស្រុកអីគេដែរនេះមិញ នឹងស្រុកឃុំរំជែកស្រុកកំពង់សៀម ស្រុកកំពង់សៀមខេត្តកំពង់ចាមបងប្អូនអឺនៅឃើញខ្ញុំឃើញនៅនេះមិនមែនមានតែម្អមទេគេហៅមានជី ជីពងទា ជីពងទាកូនជីអីបងប្អូនច្រើនណាស់ណា គេហៅជីក្រហម ប៉ុន្តែបងប្អូនភ្លៀងមកបាត់ ថ្ងៃនេះអឺមេឃកក់ខែបងប្អូននេះទស្សនភាពជាក់ស្ដែងឃើញហ្នឹងបងប្អូនសិតតែជីពងទាកូនជីអីសម្រាប់យើងហៅអ្នកខាងអ្នកពងទាកូនបងប្អូនដែលទម្លាប់ពងទាកូនបងប្អូនបាទបងប្អូននេះតាមអ្វីដែលអ្នកមីងប្រាប់គឺយើងប្រមូលអញ្ចឹងណាមីងណា ចា យើងច្រូតយើងយកតែម្ដង អាហ្នឹងយើងអត់យកប្រើកាដៀវទេ អ្នកខ្លះដោយមនុស្សអ្នកខ្លះ អញ្ចឹង គេប្រើកដៀវខ្លះប្រើកន្ត្រៃអញ្ចឹងទៅ បាទបាទ កាត់ហ្នឹង ឥឡូវយើងយកទំហំប៉ុណ្ណា ដល់ មីងប៉ុណ្ណឹងណា អាហ្នឹង មើល គេចាប់គេមក អ្នកមីងសុំអ្នកមីងជួយបង្ហាញតិចមើលអូ គឺថាអាហ្នឹងចាប់តាមមុខវាអញ្ចឹងណា បាទបាទ ហ្នឹងហើយដល់អញ្ចឹងទៅយើងឲ្យដល់មុខវាអញ្ចឹងទៅនេះ អូ វាមានវាមានគុំគុំរបស់វាអ បាទបាទ ញ្ចឹងណាគុំគុំអញ្ចឹងហ្នឹងណា យើងយើងវែកមើលតាម ចា ហ្នឹងទៅ ហ្នឹងហើយចាប់កាត់តាមគុំអញ្ចឹងទៅវាកុំឲ្យវែងខ្លីបើយើង បាទ កាត់តាមលើកអញ្ចឹងអ្នកណាចង់ចង់ អូ ណាបានចង់ចង់ណាដល់គល់ដល់គល់អញ្ចឹងណា ហ្នឹងហើយបងបងប្អូនហ្នឹងហើយគឺ ហ្នឹងហើយ ជា គេធ្វើ របៀបនៃ អញ្ចឹងហ្នឹង ការច្រូតម្អមណាហើយអ្នកខ្លះដូចមានបញ្ជាក់អញ្ចឹងអ្នកខ្លះគាត់អត់ចេះកបិតគាត់មានកដៀវ ចាអ្នក ហើយលូក ខ្លះកធា លូកវែក វ តាមហ្នឹង ទៅខ្លះកន្ត្រៃទៅ ត្រៃ តាម ក៏មាន តាមគេអ្នកប្រើ តាមតែអ្វីដែលគាត់ចេះចង់ ចា ប្រើហ្នឹងទៅប៉ុន្តែអឺនេះមិញដល់ពេលដែលយើងកាត់ហើយរឹសដល់វាសល់ហ្នឹងវាអត់អាច ហ្នឹង ដុកនៅ វាដុះ សាថ្មីទេណា វាដោះមកវិញទៀត ប្រមូលផលម្ដងទៀតបាន ចាបា អូ ន បងប្អូនងាយស្រួលដែរពេលដែលយើងដុសទុកទៅវាដុសប្រមូលផលម្ដងទៀត ហ្នឹងហើយ អាចបានប៉ុន្មានដងដែរនៅមិញអាអកុលវានឹងទៀត អាហ្នឹងបាន2ដងទៅ3ដង 2ទៅ3ដង ចា បាទបងប្អូនហ្នឹងហើយបងប្អូនជាសកម្មភាពអ្នកមីងដែលកំពុងតែកាត់ម្អមនៅអឺខេត្តកំពង់ចាមហើយការប្រមូលផលគឺអញ្ចឹងហើយមកបាច់មកបាច់ហ្នឹងគឺប៉ុណ្ណឹងអ្នកមីងមិញថា លក់បានតែ400ទេបោះឲ្យម៉ួយ ទេក្នុងមួយបាច់ហ្នឹងបោះឲ្យម៉ួយហើយអឺនៅក្នុងមួយបាច់ហ្នឹង400ហើយអ្នកធ្វើស៊ុបនៅតាមហាងគឺគេប្រើម្អមហ្នឹងប៉ុន្តែដល់ពេលម្អមនេះគឺជាប្រភេទតែតែពេលស៊ុបឬក៏យើងប្រើ ស្លបាន ស្ល គ្រប់ ក៏បាន ប្រភេទ ដូចគ្នា ហ្នឹងហើយ អូ បាន បងប្ គ្រប់មុខ អូនអញ្ចឹងមានន័យថាបានគ្រប់មុខនេះជាម្អមអ្នកខេត្តកំពង់ចាមបងប្អូន ប្រភ័យអីចឹងទៅមានគេខ្លះយើងខ្លះចឹងណា អូអញ្ចឹងមានន័យ ហ្នឹង ថា ហើយ អឺឈ្មួញមកយកហ្នឹងចែកម្លែកគ្នា ហ្នឹងហើយម្លែកគ្នាអ្នក អូ កាត់ហ្នឹងម្លែកគ្នាគេដាំច្រើនគ្នា បាទបាទអញ្ចឹងនៅតំបន់នេះអ្នកអ្នកដាំម្អមច្រើនអ្នកមិញណា ហ្នឹងដាំជីដាំម្អម ជី ហ្នឹង ម្អម និយាយទៅ សុទ្ធតែជី នៅ ម្អមតែម្ដង ភូមិយើងនេះវាមានតែដាំប៉ុណ្ណឹង បាទបាទអឺមានន័យថារបរអឺ ចា ដាំ របរ ម្អ តែតិ មនិងជី ចតិចណា ពងទាកូន ហ្នឹង និយាយឲ្យស្រួលស្ដាប់ទៅគឺជីពងទាកូនអញ្ចឹងបងប្អូន ហ្នឹងហើយ បាទបងប្អូននេះហើយជាសកម្មភាពរបស់អ្នកមីងជាកសិករដែលនៅក្នុងស្រុកកំពង់សៀមខេត្តកំពង់ចាមនេះបងប្អូនឃើញខៀវល្អណាស់ហើយបងប្អូននេះហើយជាម្អមសម្រាប់យើងទៅស្លឬក៏តាំងតាមស៊ុបបងប្អូននឹងគេធ្វើនៅក្នុងហាងស៊ុបអីហ្នឹងគឺជាប្រភេទម្អមបែបហ្នឹង អញ្ចឹងបងប្អូនទស្សនភាពជារួមដែលអឺគេហៅមកអមនេះបើយើងគិតទៅមិនច្រើនប្រហែលទេគឺជាលក្ខណៈគ្រួសារព្រោះដោយសារនៅកន្លែងអ្នកមីងគាត់ដាំចម្រុះមានទាំងម្អមមានទាំងជីពងទាកូនជីអីចឹងណាបងប្អូនអញ្ចឹងបងប្អូនអឺវីដេអូពីសកម្មភាពអ្នកមីងនិងម្អមនៅពីនេះក៏ឈានដល់ទីបញ្ចប់បើបងប្អូនត្រូវការអាចមករកបាននៅក្នុងទឹកដីខេត្តកំពង់ចាមនៅស្រុកអឺ ពុំសៀម កំពង់សៀមនេះបងបងប្អូនអញ្ចឹងបើក្រុមការងារទន្សាយព្រៃក៏សូមអរគុណសូមគោរពលា I don't ever slow up, no I don't take shit. I got no love for the fakeness. If you wanna play tough and wanna hate this, I'll always show up. I don't ever slow up, no I don't take